មកម្នេះមកកាន់មកកាន់ខាងស្ដាំដៃដៃខាងស្ដាំ OK មកកាន់ទៅម៉េចដាក់ឲ្យស្មើអញ្ចឹងដងខ្លួនឈរឲ្យស្មើគ្នាបើកប្រអប់ជើងឈរឲ្យស្មើមួយដងខ្លួន OK ឈរឲ្យស្មើមើលបើកប្រអប់ជើងយើងសងខាងឲ្យស្មើមួយដងខ្លួននេះប្រឆិតប្រឆិតចេះ OK ចេញចេញទៅទៀត OK ស្មើដងខ្លួនឯងនៅមកណា OK អញ្ចឹងខ្លួនយើងត្រង់អញ្ចឹងសម្រាប់លើកទម្ងន់មើលប៉ាកម្លាំងដាំដៃយើងលើកទៀតលើកទៀតលើកអឹបអញ្ចឹងណាប៉ាកម្លាំងដាំដៃរបស់យើងសាច់ដុំដៃរបស់យើងលើកអឺហេមិនដែរហាមកោងនងនៅត្រង់ស្មើប៉ាតែកម្លាំងកាយកម្លាំងដាំដៃរបស់យើងឯងហ៎សាច់ដុំដាំដៃរបស់យើងទាញដុំទម្ងន់នឹងឡើង OK មួយមួយពេលដាក់ចោះដាក់ឲ្យមួយមួយតមកពេលលើកឡើងអាចប្រើកម្លាំងមិនទំហឹងក្នុងការទាញវាលើកឡើងមក OK ពេលដាក់ចោះដាក់មួយមួយ OK ដើម្បីឲ្យសាច់ដុំរបស់យើងវាមានចលនាទាញចូលដាក់ចោះហ្នឹងគឺវាមានចលនាក្នុងការប្រឹង OK អាហ្នឹងគេហៅថាសាច់ដុំអឺលំហាត់ប្រាណកសាងសាច់ដុំដើមដៃ OK ចាប់មួយ